Okay, you so long, can I call Sayam, from Ari Prabhupada, I am โอเคมาตะบงខ្ញុំក៏សូមជម្រាបសួររបស់បងប្អូនពលរដ្ឋខ្មែរនៅក្នុងប្រទេសអូស្ត្រាលីយើងតាមមកក៏ដូចជាតាមគ្រប់រដ្ឋទាំងអស់ដែលបានទស្សនាតាមរយៈ CBN បាទ TV ហើយក្នុងថ្ងៃនេះគឺអានេះគឺជាយ៉ាំគឺថាមានការបាទជំនួយដែលមានបងប្អូនយើងអញ្ជើញមកពីខាងតំបន់ Springvale ហើយជាពិសេសគាត់ក៏មានជាក្រុមមួយដែរសម្រាប់ប្រចាំវត្តនៅវត្តពុទ្ធរាំងស័យបាទជាធម្មតាហើយនឹងមានបងប្អូនយើងដែលទៅតែនឹងហាត់ថ្មីដើម្បីជួយចូលក្នុងកម្មវិធីនៃបុណ្យកឋិនទានក្នុងវត្ត Thomas Town យើងថ្ងៃនេះហើយគាត់មិនចង់វែងឆ្ងាយទេខ្ញុំគាត់នេះថានេះជាទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរយើងមួយបាទមុនដែលយើងទៅថាការសម្ដែងនៅជាភ្លេងរបៀបជាភ្លេងមហោរីគឺជាប្រភេទប្រពៃណីភ្លេងពិណពាទ្យបាទហើយជាពិសេសថ្ងៃនេះគឺក្នុងបុណ្យកឋិនទានគឺត្រូវការបាទភ្លេងឆៃយ៉ាំដើម្បីការបាទកំដរនិងការហែហមដើម្បីឲ្យមានភាពរលូនបាទក្នុងពុទ្ធសាសនាខ្មែរយើងហើយនេះគឺជាការរំលឹកគុណបាទដល់គុណគ្រូបាទនៃព្រះពុទ្ធសូកាអានេះដែលបានមានជាផ្លែឈើទឹកភេសជ្ជៈផ្សេងៗទាំងអស់ដើម្បីឧទ្ទិសនិងគោរពដល់នៅគេថាវិញ្ញាណខន្ធពុព្ភការីយើងដែលលោកបានបន្សេះបន្សល់នៅគេមរតកខ្មែរយើងជាពិសេសសិល្បៈខ្មែរដែលមកដល់ក្មេងចំនួនក្រោយនៅពេលបច្ចុប្បន្ននេះផងដែរហើយនេះគឺជាការសែនព្រេនបន្តិចបន្តួចដើម្បីរំលឹកគុណគ្រូបាទកុំឲ្យមានការខុសឆ្គងហើយដូចជាបងប្អូនទាំងអស់គ្នាអញ្ចឹងដែរក៏បានចូលរួមហើយនឹងមានពីក្រុមបាទហើយនឹងធៀបពិតជាក់ស្ដែងនៅពេលដែលហែនៅម៉ោងទៅពេលលោកប្រសងលោកឆានត្រង់រួចនឹងកម្មវិធីការហែនេះគឺនឹងចាប់ដើមបាទហើយដូច្នេះគឺគាត់ជាវគ្គខ្លះៗទេបាទនឹងគឺខ្ញុំជឿជាក់ថានៅពេលដែល CBN Live ទៅគឺមានបងប្អូនយើងទស្សនាពិភពលោកហើយបើមិនជាមានការខុសឆ្គងក៏ដូចជាការរអាក់រអួលនៅប្រការណាមួយក្នុងការវាយដំហ្នឹងគឺខ្ញុំជឿជាក់ថាបងប្អូននឹងតាមមានការអនុគ្រោះបាទច្រើនដល់ក្រុមបងប្អូនយើងទាំងអស់គ្នាតែខ្ញុំជឿជាក់ថានឹងមានបារមីព្រះគ្រូឬសន្ធិដ្ឋធ្វើយ៉ាងណាឲ្យកម្មវិធីក្នុងការហែអង្គធិននេះមានភាពរលូនបាទភាពជោគជ័យហើយសុខសប្បាយទាំងអស់គ្នាបាទហើយដូច្នេះគឺមានតែប៉ុណ្្នឹងឯងគឺក្នុងថ្ងៃហ្នឹងអស់លោកដូចជាឃើញស្រាប់ហើយពីម្សិលមិញហើយថ្ងៃនេះមានភាពខុសគ្នាខ្លះដែរអាកាសធាតុមានការព្រួយបារម្ភដែរនៅពេលដែលយើងថាទៅការហែកឋិនគឺយើងត្រូវការមានភាពរាំងបើកថ្ងៃអីអញ្ចឹងដែរដើម្បីកុំឲ្យមានការទឹកហើយនឹងជាពិសេសបងប្អូនលោកតាលោកយាយមីងទាំងអស់ដែលគាត់បានអញ្ជើញចូលរួមកុំឲ្យមានការពិបាកក្នុងការស្លៀកពាក់និងធ្វើដំណើរនឹងចូលរួមក្នុងការហែបាទហើយដូច្នេះគឺសូមអរគុណច្រើនចំពោះបងប្អូនខេមរិនដែលជាម្ចាស់ CBN បាទ production ហ្នឹងគឺបាទអរគុណច្រើនហើយជាពិសេសបងប្អូនទាំងអស់គ្នាដែលអញ្ជើញមកពី Springvale បានចូលរួមបាននៅមាននារីស្រស់ស្អាតខ្មែរយើងដែលបាទច្រើនណាស់ក្នុងយុគនេះនៅពេលដែលកម្មវិធីបាទហើយយើងចាប់ផ្ដើមគឺនឹងមានបាទភាពស្រស់ស្រាយនិងភាពស្រស់បំព្រងបាទនៅបញ្ចេញនៅក្បាច់ផ្សេងផ្សេងដើម្បីចែកជូនដើម្បីចូលរួមក្នុងកម្មវិធីនៃអង្គធិនក្នុងការហើយអង្គធិនយើងនៅពេលប្រសងលោកទទួលនឹងចង្ហាន់បាទឆាន់ត្រង់រួចបាទហើយនេះគឺសូមអរគុណច្រើនជាសាទីថ្មីដល់បងប្អូនខេមរិនហើយនិងបងប្អូនទាំងអស់គ្នាខ្ញុំជឿជាក់ថាថ្ងៃនេះនឹងមានការជោគជ័យបាទទាំងអស់គ្នាហើយសុខសប្បាយទាំងអស់គ្នាហើយនឹងសូមជូនពរឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងជាពិសេសតាយាយមីងមីងអ៊ំបងប្អូនទាំងអស់សូមឲ្យជៀសផុតនៅគ្រោះចង្រៃនិងជំងឺអ្វីបែបផ្សេងផ្សេងសូមឲ្យជាសះស្បើយទាំងអស់គ្នាហើយសុខសប្បាយអាយុយឺនយឺនគ្រប់បាទគ្រប់គ្នាផងដែរបាទសូមអរគុណច្រើនហើយនឹងជួបគ្នានៅពេលហែនៅពេលប្រកីគឺឈ្មោះគាត់ជាការបណ្ដោះអាសន្នទេពីព្រោះក្នុងតំបន់ Thomas Town គឺគាត់ខ្ញុំក៏មានការបង្ហាត់បង្ហាញដល់បងប្អូនយើងខ្លះខ្លះហើយនឹងមានបងប្អូនយើងពីខាងតំបន់ស្មៀងនឹងមានក្រុមសិល្បៈនិងក្រុមជាយ៉ាងគាត់ផ្ទាល់ក៏បានមកចូលរួមហើយយើងខ្វះនៅស្រុកនេះយើងមិនស្រាប់ហើយយើងគឺខ្វះមុខខ្វះក្រោយខ្វះជាពិសេសបងប្អូនយើងរវល់ប្រកបកិច្ចការផ្សេងផ្សេងអញ្ចឹងមិនបានចូលរួមអីពេញលេញហើយដូច្នេះបើសិនជាមានឱកាសខោឆ្គង
บ่าสมิตาคันไตอภัยโทษบ่าดอกอบอุ่นทั้งอ๋อគ្នាផងก็โดยเจอรูปខ្ញុំบาดบ่าบ่ารู้มันบ่รู้อาศัยนะเคยกาเปิดนะเปล่ายังหายบ้านทั้งอ๋อគ្នាบ่าสมอคุณจันทร์บ่าสมบ่าบ่าบ่าอ๋อคุณจันทร์ครับในจํานวนน้อยแต่ลูกอ้ายเรียบเรียบรอบประดับกายวันชัยยามนั้นมีนักสมเชิญชัยยามរបស់ខ្មែរយើងគឺឧបករណ៍គឺមានស្គរបាទគឺស្គរជាយ៉ាងគឺស្គរវែងនេះទៅតាមកលៈទេសៈតាមដែលថាការដែលយើងអាចរកទៅបានដូចជាស្គរ5ឬក៏7 9 10ក៏បានតែស្អែកទៅយើងបាទសំខាន់តែយើងរកសម្ភារៈបានបាទទី1ហើយនឹងឧបករណ៍នេះគឺមានគេហៅថាគុកម៉ោងបាទម៉ោងម៉ោងនេះគឺជាគោសំខាន់នៃបទភ្លេងជាយ៉ាងបាទគាត់គឺជាមេកដងមួយដែរហើយបន្ទាប់មកឆាបឆាបនេះតាមដែលខ្ញុំធ្លាប់សម្ដែងនៅវិចិត្រសិល្បៈនោះគឺត្រូវការមាននារីដ៏ស្រស់ស្អាតមួយរូបគាត់នឹងឡើងមករួមអានេះជាមួយនឹងអ្នកសូឡូស្គរម្នាក់បាទការពិតទៅតែមានអ្នកសូឡូស្គរម្នាក់គឺគាត់នឹងចេញមកសម្ដែងអានោះរបៀបលើឆាកនឹងហាកាហែមិនសូវជាខុសគ្នាប្រមាណទេក៏ប៉ុន្តែនឹងមានក្បាច់ដ៏ប្រណិតបាទក្បាច់ខ្មែរយើងរបៀបរួមរបៀបក្បាច់ខ្មែររបស់យើងហើយដូច្នេះគឺតែគាត់ថាហើយនឹងមានត្រោមួយទៀតតែយើងស្រុកនេះបងប្អូននឹងស្រាប់ហើយយើងរកមិនបានទេអ្នកដែលចាស់ឧបករណ៍ត្រោយើងពិបាករកបន្តិចតែស្គរឬវាអាចងាយស្រួលក្នុងការរកបាទបង្ហាត់បង្រៀនដូចជាខ្ញុំគាត់តែបានខ្ញុំមិនសូវជាចេះទេគ្រឿងការភ្លេងខ្សែគឺអត់ចេះទេខ្ញុំអាចចេះជាស្គរជាយ៉ាំក៏ដូចជាស្គរដៃស្គរសំភោពីព្រោះខ្ញុំនៅសាលាវិចិត្រហ្នឹងការហាត់រាំនៅបាំរាជទ្រព្យគឺខ្ញុំពេលខ្លះខ្ញុំក៏សិក្សាការវាយដំនៅស្គរសំភោហ្នឹងបាទភ្លេងពិណពាទ្យហ្នឹងបាទហើយដូច្នេះគឺជាចុងក្រោយចំពោះបងប្អូនយើងជំនាន់ចំនួនក្រោយនេះពួកខ្ញុំគាត់ចាស់ចាស់ហើយនេះខ្ញុំជឿជាក់ថាខ្ញុំនេះជាចាស់ចាស់ជាងពួកគាត់បន្តិចតាមឡោះហើយគឺចង់បង្ហាញឲ្យឃើញថាបងប្អូនយើងចំនួនក្រោយនេះជាគេមរតកខ្មែរយើងមួយដែរសំខាន់ណាស់បាទឲ្យតែសិល្បៈខ្មែរយើងដែលស្ដេចនៃអង្គឬក៏ដូចជាពុទ្ធការីយើងដូចជាអ្នកអមដែលបានសាងឡើងនៅក្បាច់ក្បូរនៃសិល្បៈខ្មែរយើងតាំងពីយូរលងរាប់ពាន់ឆ្នាំហើយបាទរបបរបស់ខ្មែរយើងគឺយើងទៅខ្ញុំក៏សន្យាថាចង់សូមផ្ដាំដល់កូនខ្មែរយើងកុលបុត្រខ្មែរយើងចំនួនក្រោយសូមឲ្យមិនមែនជារឿងមើលទៅវាអអន់អីទេបាទនេះគឺជាប្រពៃណីរបស់យើងសំខាន់ខ្មែរយើងរស់នៅតែតែមានវប្បធម៌ប្រពៃណីបាទជាចាំបាច់បាទគាត់ថាខ្ញុំចង់បានបញ្ជាក់ជូនដល់ប៉ុណ្ណឹងបាទហើយដូច្នេះគឺខ្ញុំជឿជាក់ថាបើសិនជាមានបងប្អូនកូនក្មួយណាក៏ត្រូវការចង់ហាត់រៀនមកជួបខ្ញុំផ្ទាល់ក៏បានឬក៏ទៅខាងបងប្អូនជាក្រុមជាយ៉ាំនៅតំបន់ Spring Valley ក៏បានដែរបាទពីព្រោះខ្ញុំដោយបងប្អូនក៏ខ្ញុំជឿជាក់ថាបងប្អូនខ្លះក៏ធ្លាប់ស្គាល់ខ្ញុំស្រាប់ពីព្រោះខ្ញុំមកនោះនៅទីតាំងនៅប្រទេសអូស្ត្រាលីគឺមកធ្វើតែសិល្បៈបាទរដ្ឋាភិបាលយកខ្ញុំមកដើម្បីសិល្បៈហើយខ្ញុំពីដើមការទស្សវត្សឆ្នាំ90 192បាទនឹងបានបង្ហាត់បង្ហាញនៅវិចិត្រសិល្បៈខ្មែរនៅសមាគមខ្មែរតំបន់ស្វីងវ៉ែហ្នឹងគឺអស់រយៈពេលជាង20ឆ្នាំបាទទើបតែឆ្នាំ2000គឺខ្ញុំផ្អាកមួយរយៈបាទហើយដូច្នេះគឺគាត់ចង់ជម្រាបជូនទៅប៉ុណ្ណឹងក្នុងប្រវត្តិរបស់ខ្ញុំហើយតែថ្ងៃនេះដែលខ្ញុំមានការអុជធូបដាក់ផ្លែឈើមានភេសជ្ជៈនេះថ្វាយដើម្បីរំលឹកគុណគ្រូដើម្បីកុំឲ្យជួងកាលគ្រូដែលជាសិល្បៈយើងដែលលោកបានលាចាកទៅគឺប្រកាយប្រកាន់ហើយដូច្នេះគឺខ្ញុំចង់និយាយថាឲ្យបងប្អូនយើងដែលជាអ្នកតន្ត្រីករអ្នកដែលវាយស្គរហ្នឹងគឺឲ្យមានភាពរលូនហើយនឹងឲ្យសុខសប្បាយហើយជួយបង្ហាត់បង្ហាញធ្វើយ៉ាងណាឲ្យត្រូវបាទកុំឲ្យមានការខុសឆ្គងបាទកុំឲ្យមានឈឺកវល់មុខបាទជាធម្មតាបាទហ្នឹងហើយដូច្នេះគេសូមបាទសម្រាប់តែប៉ុណ្្នឹងបាទហើយដូច្នេះគឺដោយរយៈពេលវេលាយើងខ្លីបាទគឺសូមបង្ហាញជូនខ្លីៗតែប៉ុណ្្នឹងនេះណាបាទអរគុណច្រើនបាទសូមអរគុណច្រើនបាទបាទបាទអាចារ្យនៅរៀបរាយខ្លាំងបាទអធិស្ឋានដែរទទួល
ลูกเด็กบ้านโจรุ่มอาบานสบายด้วยเบอร์เบาคือต้อนนั่งกันสบายหมดนะฮะเอาลูกThank you.